បាទសូមជម្រាបសួរលោកស្រីនៃនឹងកញ្ញាជាទីមេត្រីបងប្អូនសិស្សានុសិស្សទាំងឡាយជាទីរាប់អានថ្ងៃនេះខ្ញុំបានវិលត្រឡប់មកវិញហើយជាមួយនឹងការបង្រៀនភាសាអង់គ្លេសសម្រាប់អ្នកមិនទាន់ចេះសោះឬក៏ចេះខ្លះៗអូខេក៏ប៉ុន្តែមុននឹងខ្ញុំចាប់ផ្ដើមបាទណាសូមឲ្យលោកអ្នកនេះជួយ Subscribe នៅប្រព័ន្ធ YouTube របស់ខ្ញុំម្នាក់មួយផងអូខេជាការលើកទឹកចិត្តអូខេអញ្ចឹងថ្ងៃនេះផងដែរបាទណាខ្ញុំលើកយករឿងនិទានបាទណាតកតងទៅនឹង reading ឬក៏ហៅថា listening skill បាទណាអាចថាជំនាញនៃការស្ដាប់ហើយនិងជំនាញនៃការអានផងដែរអញ្ចឹងរាល់ពាក្យពេចន៍ដែលខ្ញុំបានបង្រៀនពីលើកមុនមកពីមួយវគ្គទៅមួយវគ្គនោះអញ្ចឹងថ្ងៃនេះខ្ញុំលើកយករឿងនិទានមួយបាទណារឿងនិទាននោះគឺតកតងទៅនឹងពាក្យដែលខ្ញុំបានបង្រៀនដល់លោកអ្នកនោះឯងអូខេអញ្ចឹងសូមលោកអ្នកបាទណាស្ដាប់បាទណាដូចតទៅអូខេ The laboratory Mia's father had a laboratory but she had no idea what was in it. Her dad always closed and locked the door when he went in. She knew that he used it to do projects for work. He never told Mia what these projects were. One night, Mia approached the door to the laboratory. She stopped and thought, I wonder what crazy experiment he is doing now. Suddenly, she heard a loud noise. It sounded like an evil laugh. The noise scared her, so she walked quickly back to her room. The next night, her friend Lisa came to her house. When Lisa arrived, Mia told her about the night before. Oh, it was terrible, she said. Why don't we see what is in there? Lisa asked. It will be a fun adventure. Mia felt nervous about going into her father's laboratory, but she agreed. As always, the door was locked. They waited until Mia's father left the laboratory to eat dinner. He didn't lock the door, Lisa said. Let's go. The laboratory was dark. The girls walked down the stairs carefully. Mia smelled strange chemicals. What terrible thing was her father creating? Suddenly, they heard an evil laugh. It was even worse than the one Mia heard the night before. What if a monster was going to kill them? Mia had to do something. She shouted for help. Mia's father ran into the room and turned on the lights. Oh no, he said. You must have learned my secret. Your monster tried to kill us, Mia said. Monster? He asked. You mean this? He had a pretty doll in his hands. The doll laughed. The laugh didn't sound so evil anymore. I made this for your birthday. I wanted to give it to you then, but you can have it now. I hope you like it. បាទអញ្ចឹងបន្តពីស្ដាប់ហើយបាទណាអញ្ចឹងស្ដាប់ហើយអ្វីដែលខ្ញុំនោះបាទរៀនពីរួចហើយបាទណាប៉ុន្តែខ្ញុំសូមបកប្រែឲ្យស្ដាប់បន្តិចចុះបាទណាបន្តពីអានបន្តពីស្ដាប់ហើយនៅអូខេ The laboratory យើងបកប្រែថារៀនហើយមានន័យថាកន្លែងពិសោធន៍នោះឯងណាបាទកន្លែងពិសោធន៍ Mia's father had a laboratory but she had no idea what was in it យើងបកប្រែថាឪពុករបស់មីយ៉ាគឺមានកន្លែងពិសោធន៍មួយក៏ប៉ុន្តែនាងមិនបានដឹងថាតើកន្លែងពិសោធន៍នោះជាអ្វីណាអត់ដឹងថាត្រូវពិសោធន៍អីនោះទេអូខេ Her dad always closed and locked the door when he went in មានន័យថាឪពុករបស់គាត់ឪពុករបស់មីយ៉ានឹងគឺតែងតែបិទហើយនឹងចាក់ទ្វារបច្ចៈសោតែម្ដងនៅពេលដែលគាត់ចូលទៅក្នុងបន្ទប់ពិសោធន៍នោះអូខេ She knew that he used it to do projects for work នាងបានដឹងថាគាត់បានប្រើប្រាស់វាដើម្បីធ្វើគម្រោងសម្រាប់ការងារក៏ប៉ុន្តែមិនដឹងធ្វើការងារអីទេណាបកប្រែចឹងណាអូខេhe never told Mia what these projects were បាទគាត់មិនដែលបានប្រាប់មីយ៉ាថាតើគម្រោងនោះគឺជាគម្រោងអីទេបាទណាសំបកប្រែមួយអូខេបកប្រែមួយបាទណាអូខេOne night, Mia approached the door to the laboratory. Okay, នៅរាត្រីមួយ Mia ក៏បានធ្វើដំណើរទៅដល់ទ្វារកន្លែងបន្ទប់ពិសោធន៍នោះ Okay. She stopped and thought, I wonder what crazy experiment he is doing now. មានន័យថានាងបានឈប់ហើយក៏បានគិតថាខ្ញុំងឿងឆ្ងល់ថាតើការធ្វើពិសោធន៍ដ៏ឈ្ងុតលាលាអ្វីដែលឪពុករបស់គាត់កំពុងតែធ្វើនៅពេលឥឡូវនេះSuddenly, she heard a loud noise. រំពេចនោះនាងក៏បានឮសំឡេងថ្លង់ដ៏លឺបាទណាបាទសំឡេងដែលគួរខ្លាចតែម្ដងបាទ It sounded like an evil laugh. សំឡេងនោះហាក់បីដូចជាសូរសំឡេងសំណោចព្រីបិសាចចឹងបាទន័យថាគួរឲ្យខ្លាចបាទ The noise scared her.
สมัยนู้นก็ทั่วเนียงไพ่มาในจากบรรลัยนี้ไงโดยเฉพาะบ่า so she walked quickly back to her room โดยเฉพาะให้เนียงก็บานทั่วดำนาตลอดเตอร์บรรทุกประวัติเนียงอย่างเลื่อนบ่นะอย่างเลื่อน The next night her friend Lisa came to her house โอเคនៅរីត្រីបន្ទាប់ទៀតនោះមិត្តរបស់នាងដែលមានឈ្មោះថា Lisa នោះក៏បានមកលេងផ្ទះរបស់នាង When Lisa arrived Mia told her about the night before បាទនៅពេលដែល Lisa បានមកដល់ Mia ក៏បានប្រាប់នាងស្ដីអំពីរាត្រីមុនហ្នឹងឯងរាត្រីដែលបានកើតហេតុហ្នឹងណាអូខេ Oh it was terrible she said នាងក៏បាននិយាយថាអូគួរឲ្យខ្លាចណាអូខេ Why don't we see what is in there Lisa asked It will be a fun adventure បាទ Lisa ក៏បានសួរទៀតថាចុះអញ្ចឹងយើងសាកល្បងចូលទៅមើលទៅអីវាអាចคล้ายទៅជាការផ្សងព្រេងឬក៏ជារឿងដ៏សប្បាយរីករាយមួយបាទណា Lisa ក៏បានសួរចឹងអូខេ Mia felt nervous about going to her father's laboratory but she agreed អូខេMia ហ្នឹងគឺមានអារម្មណ៍ថាភ័យថាដូចអត់ចង់ចូលទៅកន្លែងបន្ទប់ពិសោធន៍របស់ឪពុករបស់នាងទេក៏ប៉ុន្តែយ៉ាងណាក៏ដោយនាងក៏យល់ព្រម she agreed ណែ As always the door was locked បាទជាធម្មតាបាទណែតាទ្វារត្រូវបានចាក់សោហើយ They waited until Mia's father left the laboratory to eat dinner អូខេពួកគេចង់បានរងចាំបាទណារហូតដល់ឪពុករបស់ Mia ហ្នឹងចាក់ចេញពីបន្ទប់ពិសោធន៍ហ្នឹងដើម្បីទៅញ៉ាំអាហារពេលល្ងាចអូខេ He didn't lock the door Lisa said let's go បាទគាត់ក៏អត់បានចាក់សោទ្វារទេពេលនោះអញ្ចឹង Lisa ក៏បាននិយាយថាតោះចេញដំណើរយើងអូខេ The laboratory was dark បាទមន្ទីរពិសោធន៍កន្លែងពិសោធន៍ហ្នឹងគឺងងឹតខ្លាំងណាស់ The girls walked down the stair carefully អញ្ចឹងក្មេងស្រីទាំងពីរហ្នឹងបាទណាក្មេងស្រីទាំងពីរហ្នឹងក៏បានធ្វើដំណើរចុះតាមកម្មចនាដោយប្រុងប្រយ័ត្ន carefully Mia smelled strange chemicals Mia ហ្នឹងក៏មានបានធុំក្លិនបានន័យថាហិតក្លិនបាទណាសារធាតុគីមីចម្លែកអញ្ចឹងមានន័យថាយកអាជីមីយកមកហិតមកចម្លែកក្លិនចម្លែកតែម្ដង What terrible thing was her father creating តើរបស់ឈួតលីលីអ្វីដែលឪពុករបស់នាងកំពុងតែបង្កើតនោះឯង creating អូខេ Suddenly they heard an evil laugh រំពេចនោះពួកគេក៏បានឮសំណោចដ៏គួរឲ្យខ្លាចមួយអូខេ It was even worse than the one Mia heard the night before សំណោចនោះគឺអាក្រក់ជាងទៅនឹងសំណោចដែល Mia បានឮកាលពីរាត្រីមុននោះទៅទៀតអូខេអញ្ចឹងណា Okay what if a monster was going to kill them Mia had to do something she shouted for help Okay ក្រម៉េចបាទឯនេះតែចង់ក្រម៉េចបើ monster នឹងសម្លាប់ពួកយើងហើយអូខេ Mia ក៏បានតែធ្វើអ្វីមួយអញ្ចឹងនាងចុងក្រោយគឺស្រែកដើម្បីរកជំនួយ shouted for help ឪពុករបស់ Mia's father ran into the room and turned on the lights បាទអញ្ចឹងឪពុករបស់ Mia នោះក៏រត់ចូលទៅក្នុងបន្ទប់ហើយបើកភ្លើងតែម្ដងអូខេ Oh no he said គាត់បាននិយាយថាអូទេ You must have learned my secret បាទ must have learned ទីនេះបកប្រែថាមុខជាបាទណាគាត់បាននិយាយថាអូកូនឯងមុខជាបានដឹងរឿងសម្ងាត់របស់ប៉ាហើយអូខេ Your monster tried to kill us Mia said Mia ក៏បាននិយាយថាណាmonster បាទប្រភេទតុក្កតាបិសាចអីហ្នឹងព្យាយាមសម្លាប់ពួកយើងហើយបាទ Mia said យ៉ាងណានិយាយថា monster he asked ឪពុកនោះក៏បានសួរទៅវិញ monster នេះមែនទេ You mean this តែចង់មានន័យថាមួយហ្នឹងហ៎អូខេ He had a pretty doll in his hands គាត់គឺមានតុក្កតាបាទណាតុក្កតាជ័រហ្នឹងបាទណាទៅស្រស់ស្អាតនៅក្នុងដៃរបស់គាត់បាទតុក្កតានោះក៏បានស្រែកបាទបានន័យថាសើចបាទ The doll laughed The laugh didn't sound so evil anymore បាទមានន័យថាសំណោចនោះគឺមិនមានសំឡេងអាក្រក់ដូចមុននោះទៀតទេ I made this for your birthday អញ្ចឹងមានន័យថាគាត់បានធ្វើវាសម្រាប់ birthday របស់អ្នកណារបស់កូនឯង I wanted to give it to you then អញ្ចឹងមានន័យថាខ្ញុំចង់ឲ្យបាទចង់ឲ្យរបស់នេះទៅកូនប៉ុន្តែកូនមានវាទៅហើយអញ្ចឹងសង្ឃឹមថាកូននឹងចូលចិត្តវាអូខេអញ្
ទាំងការបកប្រែគឺបានចប់បាទណាចាំបកប្រែមួយបើសិនជាមានចម្ងល់ប្រែណាបាទណាអាចសាកសួរបានទៀតអូខេអញ្ចឹងទៅពេលនេះគឺសន្មតទៅចប់បាទណាអញ្ចឹងរៀនអានហើយរៀនស្ដាប់ផងរៀនណាដោយខ្លួនឯងពីណាដែលយើងបានរៀនហើយដល់ហើយនេះអញ្ចឹងជាចុងបញ្ចប់បាទណាសូមអរគុណចំពោះលោកអ្នកដែលបានជួយ Subscribe នៅប្រព័ន្ធ YouTube របស់ខ្ញុំសូមអរគុណសូមជម្រាបលា